អ្នកមានបំផុតទាំង10រូបរបូតលុយគ្រប់គ្នាខណៈមហាសេដ្ឋីអាស៊ីខាតបង់តិចជាងគេមិនខុសពីសប្តាហ៍មុនឡើយពលបញ្ជីមហាសេដ្ឋីមានបំផុតលើលោកទាំង10រូបនៅសប្តាហ៍នេះនៅតែបន្តបង្ហាញសញ្ញាអវិជ្ជមានថែមទៀតទាំង Elon Musk, Jeff Bezos និងសមាជិកឯទៀតរបូតលុយរាប់ពាន់លានដុល្លារខណៈដែលក៏តាម Adani និង Mukesh Ambani ទទួលរងការខាតបង់តិចជាងគេបើធៀបនឹងសប្តាហ៍មុនយោងតាមទិន្នន័យផ្ដល់ឲ្យ The Forbes បានឲ្យដឹងថា Mukesh Ambani ខាតបង់ប្រហែល100លានដុល្លារខណៈដែលគាត់តាម Adani ខាតបង់ប្រហែល700លានដុល្លារស្របពេលដែលបុគ្គលផ្សេងៗរងការខាតបង់ខ្ទង់ពាន់លានដុល្លារឯណោះតទៅនេះគឺជាបញ្ជីមហាសេដ្ឋីមានបំផុតលើលោកទាំង10រូបគិតត្រឹមថ្ងៃទី27សីហា2022ដូចតទៅ1 Elon Musk ប្រធានក្រុមហ៊ុន Tesla មានទ្រព្យសម្បត្តិសរុបប្រមាណ 257.3 ពាន់លានដុល្លារអាមេរិក2. Bernard Arnault ប្រធានក្រុមហ៊ុន LVMH មានទ្រព្យសម្បត្តិសរុបប្រមាណ 161.7 ពាន់លានដុល្លារសហរដ្ឋអាមេរិក 3. Jeff Bezos ស្ថាបនិកក្រុមហ៊ុន Amazon មានទ្រព្យសម្បត្តិសរុបប្រមាណ 155.3 ពាន់លានដុល្លារសហរដ្ឋអាមេរិក 4. ក៏តាម Adani ស្ថាបនិកក្រុមហ៊ុន Adani Group មានទ្រព្យសម្បត្តិសរុបប្រមាណ 146.1 ពាន់លានដុល្លារអាមេរិក 5. Bill Gates ស្ថាបនិកក្រុមហ៊ុន Microsoft មានទ្រព្យសម្បត្តិសរុបប្រមាណ 111,000 លានដុល្លារអាមេរិក 6. Larry Ellison ស្ថាបនិកក្រុមហ៊ុន Oracle មានទ្រព្យសម្បត្តិសរុបប្រមាណ 103.8 ពាន់លានដុល្លារអាមេរិក 7. Warren Buffett ស្ថាបនិកក្រុមហ៊ុន Berkshire Hathaway មានទ្រព្យសម្បត្តិសរុបប្រមាណ 109.9 ពាន់លានដុល្លារអាមេរិក 8. Mukesh Ambani ស្ថាបនិកក្រុមហ៊ុន Reliance Industries មានទ្រព្យសម្បត្តិសរុបប្រមាណ94.8 ពាន់លានដុល្លារអាមេរិក 8. Larry Page សហស្ថាបនិកក្រុមហ៊ុន Google មានទ្រព្យសម្បត្តិសរុបប្រមាណ 94.8 ពាន់លានដុល្លារអាមេរិក 10. Sergey Brin សហស្ថាបនិកក្រុមហ៊ុន Google មានទ្រព្យសម្បត្តិសរុបប្រមាណ 90.8 ពាន់លានដុល្លារអាមេរិក